នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចាលោកតាអាយុ83ឆ្នាំជាជាងគំនូខ្មែរម្នាក់មកជម្រាបជូនប្រិមិត្តទស្សនាស្ដាប់ជាងគំនូខ្មែរជើងចាស់អាយុ83ឆ្នាំហើយទឹកដៃនៅល្អគូបានស្អាតខ្លាំងមិនសរសើរមិនបានមុននឹងចូលអត្ថបទក៏សូមឲ្យប្រិមិត្តជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចា៎ដោយសារការស្រឡាញ់ផ្លាកយីហោគូដោយដៃពួកខ្ញុំបានអញ្ជើញលោកតាជាងគំនូជើងចាស់ដែលមានចា៎រហ័សនាមជាងគំនូវត្តភ្នំនិងនាមត្រកូលប៉ិតកែវសាន់មកគូឲ្យហាងពួកខ្ញុំលោកតាជាអ្នកគូផ្នែកយីហោតាមរោងកុនធំធំពីមុនជាង30រោងកុនដែលក្នុងនោះមានរោងកុនគិរីរម្យហេមជាតិភ្នំពេជ្រសូរិយាបាយ័នមកុដពេជ្រអង្គរហាវ៉ៃកាពីតូលមនោរម្យនិងរោងកុនលុចដែលសិតតែជារោងកុនល្បីៗនៅក្នុងអំឡុងឆ្នាំ1980ជាងសពថ្ងៃលោកតាមានអាយុ83ឆ្នាំហើយតែគាត់នៅតែស្រឡាញ់ការងារជាជាងគំនូរនេះនិងនៅតែមានឆន្ទៈបន្តធ្វើការងារបែបនេះទៅតាមលទ្ធភាពដែលគាត់អាចធ្វើបានលោកតាមានប្រសាសន៍ថាគាត់រំភើបនិងសប្បាយចិត្តណាស់ដែលមានអ្នកនៅក្រោមក្រោដល់ផ្ដល់តម្លៃចាស្នាដៃរបស់គាត់ក៏ដូចជាផ្ដល់ឱកាសឲ្យគាត់រកបានប្រាក់ចំណូលពីការគូសនេះដែរដូច្នេះបងប្អូនណាដែលស្រឡាញ់និងមានបំណងគូផ្លាក់យីហោប្រភេទនេះអាចតាក់ទងទៅគាត់បានតាមរយៈលេខទូរស័ព្ទ0962434988ចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់លោកតាដែលបានបញ្ចេញស្នាដៃក្នុងការធ្វើផ្លាក់យីហោនេះយ៉ាងយកចិត្តទុកដាក់អត្តន័យនិងសោភ័ណភាពសូមជូនពរលោកតាឲ្យមានសុខភាពល្អនិងអាយុយឺនយូរចាអត្តន័យលោកតាក៏បានបញ្ចប់ហើយប្រិមត្តចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ប្រិមត្តដែលតាមទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមឲ្យបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា